ក្រោយពីកម្លាំងអន្តរវត្តច្បាប់បានណែនាំដល់ម្ចាស់តូបលក់សាច់គោខាងលើម្ចាស់តូបក៏បានប្រកល់សាច់គោត្រឡប់មកម្ចាស់ដើមវិញបន្ទាប់ពីអប់រំនិងធ្វើកិច្ចសន្យា ក្រោយពីបានស្ដាប់ការណែនាំរបស់មន្ត្រីជំនាញធ្វើការណែនាំដល់រូបនាងខ្ញុំនិងបានប្រកាសឲ្យនាងខ្ញុំវិញសូមថ្លែងអំណរគុណដល់សមាជិកចម្ពោះការយកយល់និងសូមបងប្អូនមេត្តាជ្រាបជាព័ត៌មាននិងដំណឹងហើយរឿងនេះបានបញ្ចប់រួចរាល់ហើយ ឧបត្ថម្ភដោយ Lady Lara SD គិតពីសម្រស់និងសុខភាពជាចម្បង